ទោះតេស្តអ្នកជំនាញចិត្តទីគ្រប់សង្គ្រាមរបស់អ៊ីស្រាអែលប្រឆាំងទៅនឹងក្រុមហាម៉ាស់ត្រូវបានក្រុមអ្នកវិភាគខ្លះយល់ថាគឺបានឈានចូលមកដល់ដំណាក់កាលចិត្តបញ្ចប់ទៅហើយស្របពេលដែលអ៊ីស្រាអែលបានបង្កើនការវិប្រហាក៏ដូចជាពង្រីកសង្គ្រាមរបស់ខ្លួនទៅកាន់ភូមិខាំងតំបងនៅតាមបណ្ដាខាសា ការបិថ្ងៃទី4ខែធ្នូរដ្ឋក្រសិរនឹងកងតបថ្មើរជើងអ៊ីស្រាអែលបានសម្រុកឈ្មោះទៅកាន់ទីក្រុងខាន់យូនីសដែលជាទីក្រុងធំបំផុតនៃភៀកខੰងត្បូងតំបន់ហ្គាហ្សាសេកដីដីកាពីការពំរិះសង្គ្រាមនេះកើតមានឡើងបន្ទាប់ពីរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកយ៉ូហ្វកាលិនបាននិយាយថាយោធាចាប់ផ្ដើមការប្រយុទ្ធយ៉ាងពេញទំហឹងឡើងវិញក្រោយការដូររលំបតឈប់បាញ់រយៈពេល1សប្ដាហ៍ការពងរិះសង្គ្រាមនៅភៀកខੰងត្បូងហ្គាហ្សានេះទៀតសោតក៏ត្រូវបានធ្វើឡើងផងដែរ បន្ទាប់ពីយោធាអ៊ីស្រាអែលចម្លាយពេលជាច្រើនសប្តាហ៍នៅឯភៀកខាងជើងដោយដំដាមគ្រប់គ្រងបានមួយផ្នែកធំនៃទីក្រុងកាហ្សា ចាប់តាំងពីសង្រ្គាមផ្ទុះឡើងវិញកាលពីថ្ងៃទី2ខែធ្នូមកមានសញ្ញាតិចតួចបំផុតដែលបង្ហាញថាការផ្អាកបាញ់ណាមួយអាចនឹងកើតឡើងជាថ្មីស្របពេលដែលក្រុមហាម៉ាស់បានបន្តការរៀបចំការទីមទីរបស់ខ្លួនដែលនៅក្នុងនោះរួមមានប័តឈប់បាញ់ទាំងស្រុងមុននឹងការដោះលែងចាប់ខ្មាំងដែលនៅសេសសល់ចំណែកអ៊ីស្រាអែលវិញក៏បានប្រាជ្ញាដែលថានឹងបន្តប្រតិបត្តិរហូតតែកំណាប់ខ្មាំងទាំងអស់ត្រូវបានដោះលែង បើប្រៀបធៀបទៅនឹងសង្គ្រាមនៅអាយភៀខាំងជើងហ្គាហ្សាអ៊ីស្រាអែលអាចជុកឧបសគ្គតឿតទួយដើម្បីបិទបញ្ចប់សង្គ្រាមរបស់ខ្លួននៅអាយភៀខាំងត្បូងដោយនៅក្នុងនោះគឺដោយសារតែការស្លាប់នឹងរងរបួសនៅក្នុងចំណោមក្រុមសកម្មប្រយុទ្ធហាម៉ាសនៅអាយភៀខាំងជើងគូផ្សំជាមួយនឹងទីក្រុងនៅអាយភៀខាំងត្បូងគឺមានលក្ខណៈតូចតួយទៀតនោះ អ៊ីស្រាអែលមានប្រៀបដាច់ឆ្ងាយទៅលើក្រុមហាម៉ាស់ទាំងស្ពេវិវត្តកងទ័ពនិងបច្ចេកវិទ្យាហើយបោករួមទាំងការគាំទ្រពីសហរដ្ឋអាមេរិកផងនោះហាម៉ាស់មិនមែនជាដៃគូរបស់អ៊ីស្រាអែលនោះទេដោយគនេះដែរតាមរយៈសង្គ្រាមរយៈពេលជាង30ថ្ងៃនៅអាភៀខខាងជើងជាមួយការគ្រប់គ្រងផ្នែកភៀកច្រើននៃទីក្រុងកាហ្សាมันយូនោះទេទីក្រុងខាន់យូនីសនឹងធ្លាក់ទៅចូលក្នុងការគ្រប់គ្រងរបស់អ៊ីស្រាអែល ប៉ុន្តែអ្វីដែលអ៊ីស្រាអែលបានចង់រួចទៅហើយនោះគឺសង្គ្រាមពលធម្មានដោយអ៊ីស្រាអែលកំពុងរងសម្ពាធពីអន្តរជាតិដោយសារតែការទម្លាក់គ្រាប់បែកទៅលើតំបន់កាហ្សាសម្រាប់ជនជាតិប៉ាឡេស្ទីនយ៉ាងច្រើនសម្បើមរហូតដល់ជាង15,899នាក់ក្នុងនោះភាគច្រើនជាស្រ្តីនិងកុមារសម្បីតែអាមេរិកក៏បានដាក់សម្ពាធឲ្យអ៊ីស្រាអែលកង្វឹងប្រែងកាត់បញ្ឈប់ការស្លាប់របស់ជនស៊ីវិលផងដែរ អ្នកស្ដាយប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលកាលពីថ្ងៃទី1ខែធ្នូកន្លងទៅនេះបានរាយការណ៍ថារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានប្រាប់គណៈរដ្ឋមន្ត្រីពីកិច្ចការសង្គ្រាមរបស់អ៊ីស្រាអែលថាលទ្ធភាពគ្រប់គ្រងរបស់អាសរក្រអាមេរិកដល់សង្គ្រាមអ៊ីស្រាអែលនៅកាហ្សាហាគឺមានដែនកំណត់។បាទទោះបីជាមានការបញ្ជាក់ឲ្យច្បាស់ថាតើលោក Blinken បានកំណត់កាលបរិច្ឆេទសម្រាប់សង្គ្រាមរបស់អ៊ីស្រាអែលដែរឬក៏យ៉ាងណាក៏ដោយ។ ប <grab> ច្ចុប្បន្នយើងអាចនិយាយបានថានៅពេលដែលអ៊ីស្រាអែលវិដណ្ដើមបានទីក្រុងធំៗនៅឯភាគខាងត្បូងហើយនោះអាចនឹងមានការបិទបញ្ចោជន៍ប្រតិបត្តិការរបស់ខ្លួនឬក៏ការប្រកាសរំសាយគងទួបដើម្បីជួយស្ដារទៅដល់សេដ្ឋកិច្ច បាទទោះបីជានៅសះសល់មូលដ្ឋានតស៊ូឬក៏ថ្នាក់ដឹកនាំជាន់ខ្ពស់នៃក្រុមហាម៉ាស់និងក្រុមប៉ាឡេស្ទីនៀនអ៊ីស្លាមជីហាដដែលស្ថិតនៅក្រោមកូដាររបស់អ៊ីស្រាអែលមិនទាន់ត្រូវបានសម្រាប់ឬក៏ចាប់ខ្លួនក៏ដោយម្តែប៉ុណ្ណោះការសម្រ وق របស់អ៊ីស្រាអែលនៅឯភៀកខាងត្បូងក៏អាចនឹងបញ្ចុះបញ្ចូលឲ្យក្រុមហាម៉ាស់ដោះលែងចំណាប់ខ្មាំងសះសល់ជាថ្មីទៅនឹងការជម្រះមេដឹកនាំនិងក្រុមអ្នកប្រយុទ្ធរបស់ខ្លួនចេញពីតំបន់កាហ្សាផងដែរ ប៉ុន្តែបើទោះបីជាអ៊ីស្រាអែលអាចគ្រប់គ្រងភៀកខੰងតបូងកាសាក៏ដោយក៏យោធាអ៊ីស្រាអែលនឹងត្រូវប្រឈមមុខនឹងភាពចលាចលនិងចលនាតស៊ូប្រដាប់អាវុធពីក្រុមសកម្មប្រយុទ្ធហាម៉ាស់ដែលនៅសេសសល់ហើយអាចបង្ករងកងកម្លាំងរបស់ពួកគេឡើងវិញនៅពេលណាមួយ នៅក្នុងករណីនេះដែរប្រសិនបើយ៉ាងអ៊ីស្រាអែលទទួលបានចៃច្នះនៅភៀកខាំងតំបន់កាហ្សាហ៍នោះហាម៉ាស់និងក្រមសកម្មប្រយុទ្ធប៉ាឡេស្ទីនដរទេទៀតអាចនឹងអនុវត្តផែនការបះបោរប្រដាប់អាវុធនិងប្រឆាំងទៅនឹងការកាន់កាប់របស់អ៊ីស្រាអែលអ៊ីស្រាអែលបាននិយាយរួចហើយថានឹងពង្រីកដំបន់ត្រួតការពីនៅក្នុងតំបន់កាហ្សាហ៍ដែលនេះមានន័យថាអ៊ីស្រាអែលក៏បានត្រៀមខ្លួនសម្រាប់ការបង្ក្រាបការបះបោររយៈពេលវែងដែរ 7ជាមួយគ្នានេះដែរអ៊ីស្រាអែលអាចនឹងគ្រប់គ្រងផ្នែកសន្តិសុខទៅលើតំបន់ហ្គាហ្សារហូតតលតែអាចរកបានរដ្ឋាភិបាលស៊ីវិលមួយមកគ្រប់គ្រងហ្គាហ្សាសារពអាមេរិកក៏បានលើកឡើងពីលទ្ធភាពនៃការប្រគល់តំបន់ហ្គាហ្សាទៅឲ្យអាញាធិបតេយ្យប៉ាឡេស្ទីនដែលកំពុងគ្រប់គ្រងតំបន់ West Bank ជាអ្នកគ្រប់គ្រងដែរប៉ុន្តែអ៊ីស្រាអែលចំទាស់វិញអាចក្រុមអ្នកវិភាគជាច្រើនយល់ឃើញថាអាញាធិបតេយ្យប៉ាឡេស្ទីនមិនមានប្រសិទ្ធភាពគ្រប់គ្រងហើយក៏មិនទទួលបានការគាំទ្រពីប្រជាជនហ្គាហ្សានោះដែរ តាមួយអាជ្ញាធរប៉ាឡេស្ទីនខ្លួនឯងក៏មិនចង់មានឈ្មោះជាឱ្យងរបស់អ៊ីស្រាអែលនៅក្រោមក្រសែភ្នែកប្រជាជនប៉ាឡេស្ទីននោះដែរប៉ុន្តែបីជាពួកគេទទួលយកតំបន់កាហ្សាហ៍ពីអ៊ីស្រាអែលដោយសារតែការលំបាកខាននឹងឲ្យដំណាមកគ្រប់គ្រងតំបន់កាហ្សាហ៍អ៊ីស្រាអែលអាចនឹងគ្រប់គ្រងតំបន់កាហ្សាហ៍ដោយខ្លួនឯងនៅក្នុងរជ្ជកាលពេលខ្លីឬក៏មិនជុំនៅពេលដែលសង្គ្រាមបាត់មិនចប់ តាមបដោយការประเมินរបស់អាមេរិកការគ្របគ្រងឡើងវិញរបស់អ៊ីស្រាអែលទៅលើតំបន់កាហ្សាមិនមែនជាជម្រើសល្អនោះទេត្បិតវាអាចនឹងទុកឱកាសឲ្យក្រុមអ្នកប្រយុទ្ធហាម៉ាស់បង្ជោះបង្ជល់ឲ្យជនស៊ីវិលកាន់កម្មភឿងងើបឡើងតស៊ូដើម្បីពង្រឹងការបះបោររបស់ពួកគេប្រសិនបើមានការបះបោរទ្រង់ទ្រាយធំប្រឆាំងនឹងអ៊ីស្រាអែលរហូតដល់នាំឲ្យមានការប៉ះទង្គិចគ្នារវាងกองតពអ៊ីស្រាអែលនិងជនស៊ីវិលប៉ាឡេស្ទីនអំឡុងការកាន់កាប់របស់អ៊ីស្រាអែលនោះវានឹងคล้ายទៅជាសម្បត្តិនយោបាយសម្រាប់ រងនិងសម្ព័ន្ធមិត្តរបស់ពួកគេបានការវិប្រហារទៅលើអ៊ីស្រាអែលនិងកងទ័ពអាមេរិកនៅក្នុងតំបន់ដែលនេះអាចនឹងធ្វើឲ្យតំបន់មជ្ឈមបូព៌ាទាំងមូលប្រឈមមុខនឹងហានិភ័យផ្ទុះសង្គ្រាមធំគ្រប់ពេលកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា